នេះជើងកាមេរ៉ាជាងជាងស្អែកទូទាំងពិភពលោករត់នឹកផលិតតើបានទូទាំងពិភពលោករងចាក់ដល់ល្បីល្បីលើពិភពលោករត់នឹកផលិតអត់អាជើងកាមេរ៉ានឹងអត់ទាន់បានទេតែជាងនោះផលិតបានទៅជាងសាហាវបងយាយបងប្អូនអើយនេះម៉ែខ្មិចហៅទៅផ្ទះខ្ញុំទៅដែរព្រោះជាប់អត់អូប្រឹងណាអស់ហេតុរឿងខ្លួននេះអូមកអើយអលីអញអត់ហេតុរឿងខ្លួនរឿងខ្លួនហើយចឹងនៅស្ងៀមសម្អាតខំក៏មិនបោះដែរស្មាត់នៅស្មាត់ស្មាត់នៅកូនដើកនេះបានកូនដើរពួកអត់ដល់អីកំទៅផ្អើលរបស់គាត់ឡើយមកទៅប៉ែនឹងតាលោកផ្អើលយំទៅហ្មងនោះតាលោកផ្អើលយំអស់ឥឡូវនិយាយតែណាដើរមកព្រឹកទៅចុះមួយឥឡូវអត់ហ៊ានរើខ្លួនហើយបើនិយាយរឿងក្រងរោមរោមលកអមវិញក្បាលហេតុបោះបើងក្រងខំមនុស្សងាប់ក៏ខំទៅណាសំខាន់បែរលោកមួយសិនចុយយ៉ាហែនព្រិចភ្នែកឯណាទេធ្នាក់ឯអ្នកពួកបោចស្មៅចុយនៅណាមិនឃើញធ្នាក់លោកជាប់ជាប់ក៏ត្រូវងាប់បាត់ឯមិនដឹងមកថតធ្នាក់ថតឲ្យម្ចាស់បានសកម្មភាពអស់នេះមានចៅលួចមន់ឯណាអ្នកនឹងចោលលួចមាន់តាមពិតមែនឯគ្នាអត់លោកយ៉ាងងាប់ហ៎មិនអីលែងមាត់លែងកោនឹងធ្នាក់នឹងព្រៃហ្នឹងនេះស្លាក់កត្រោយមកបាត់ហ្នឹងអូម៉ាណាត់ឲ្យមึงក្រងរោមពេញក្បាលក្រុមងឹសលងអហេតបោះហ៎ទៅបុកក្រងញ៉ាំញ៉ាំវីដេអូនេះទៅប្តីអូនធីតាមើលដៃគូណិតដល់ហើយទីវមកមួយទៀតចុះទីវទៀតឡាទីវក៏វាយតែធ្នាក់ហ្នឹងបានស៊ីទាំងអស់ទៅយកឆាបអូចុះឡាទីវទីវលើដើមចង់នឹងហៅពីណាមកវិញចាបោទៀតយ៉ាអត់ហ៊ានលើកទូរស័ព្ទទេបងប្អូនដាច់ប៉ាលោកអូលើកដាច់អីហ៎អាយ៉ាអាលោកមេមិនដឹងអត់ហ៊ានបោមួយធ្នាក់ហ្នឹងចុះមកអីលងហើយដើរចេញបាត់ហើយសង្ស័យតែអំបិលទេអ
លោកអើលោកពួរចោះលើម៉ែក្មេកហៅទៅផ្ទះទៀតទៅមិនទៅឯអញស្មាត់ក្រោកគូស្មាត់ក្រោកគូមិនឲ្យជាប់នៅអូលោកអង្គក្រងខំពេញក្បាលហេតបោះយ៉ាទៅយ៉ាយ៉ាយ៉ាអត់និយាយអត់មានទៀងរត់ទេណាយើងគ្នាឲ្យដើរធម្មតាណាមានតែដើមយើងទេបោះយើងទេកំរត់អីតើអូយមើលអត់បានទៅឲ្យទៅដេញនេះបងប្អូនអើយនេះអត់បានបើបានអត់នោះអត់អត់នោះអូនក្រងកម្មមែនបងអានេះអត់ជាប់ទៀតលងញ៉ៃញ៉ៃលេងសាជុងតើអញទុកចោលហ្នឹងចាក់បានត្បូងវិញអូចាក់ពីត្បូងជាប់បានហើយអូលោតអីអាខ្មោចឆើមនឹងលោតចាស់រមើទីតាំងនេះដែរចាក់ចាក់ក្រោមផ្ទះក្នុងដឹងលូតលូតចាក់ក្រោមផ្ទះអត់មានមនុស្សទេដល់បោលទៅហឹងចូលអែលទឹកបលាយទៅចាក់នោះនេះបងប្អូនបលាយតើមិញអត់មានទៅបានមានស្ពានណាហែលតើស្រាតខោដោះអើហែលអូទៅហ្មងនេះអើយស៊ូយយាស្មាត់ធំស្មាត់ធំនៅជភូអឺណីគេនៅក្រោកគោស្មាត់ធំក្រោកគោនេះវីដេអូនេះផ្ញើទៅអ្នកអំពេញផងមើលហើយយូតើណារមើលទីដាក់មើលទីតាំងទៅទៀតចូលយកអង្គឃឹមមកឲ្យឡើងអង្គឃឹមមកតនីមកមកធ្នាក់ធ្វើមិនដាច់តនីមកថ្ងៃវល់ល្ងាចពីណាចង់បានធ្នាក់ល្បីធ្នាក់លេងមិនចេះអស់នេះបើបូលជិះបើអស់មើលលេខទូចអស់ចូលអូអានេះបូលដាច់កលោតលេងចូលមកយោយក្បត់អស់តោះជិះស្បែកជើងច្រើនមែនជើងមួយចូលជើងកាមេរ៉ាបងប្អូនអាលីបាបារនឹកអាពិធីនឹងធ្វើកើតទាន់ចាញ់តាលើលោករកនឹកឃើញណាក្រុមហ៊ុនអាលីបាបានៅប្រទេសចិនធំជាងគេរកទំនុកដាក់អាជើងកាមេរ៉ានឹងរកនឹកមិនឃើញចាញ់ចូលមកទោះបូលទោះធ្នាក់លីសតាអាស្អីគេអាប្រមាណវត្តអាហ្នឹងអាយតនីមកបូលមកពីណាចង់បានធ្នាក់ធ្នាក់ណាដែលដាក់ដោតណាក៏ធ្វើនេះមានហើយលក់ធូរថ្លៃឯង200,000នេះអូបោរិញគ្នាមកវិញទៀតបងបើមកមិញពូតម៉ែហៅព្រះបងគប់មក
គិតតែរត់អត់នេះរត់វល់វាស់រោមរត់អត់បោតហើយវាអត់បានដល់ពួតតែកង់បាត់បាត់អូអស់ទាស់ឆ្វាក់មែនមួយបោះពួយចូលដើមផ្លុកហ្មងងាប់ហើយដល់ងាប់កទុយឆែកវាយូកាចអញហើយធ្នាក់មិនចឹកអូវាលឿនពេកលោកធ្នាក់ហាវតាមទៀតមកនេះឃើញអត់ស្មានអារម្មណ៍វាហើយអត់វាងើបអញមិនចឹងធ្នាក់ឆ្វាក់មិនបាច់ធ្វើវាចុះទេចោលជូបជូបស្មាត់អីគេស្មាត់កនដើកជីមកព្រឹកថ្ងៃត្រង់បានអាណាមួយទេលោកតភុកម៉េចចាស់ព្រៃអ្នកទៅវិញទៅធ្វើមួយធ្នាក់អូមិនទៅបូលអូដាក់អាកោស្រុកតើអាកោស្រុកលើហើយប៉ោះទៅលើដើមលើហើយយ៉ាធ្វើហើយមានខឹមទៅយងក្បាលចុះក្រោមមកលើអូព្រៃបូលនៅដើមថ្នោតទេគាត់ធ្នាក់